អឺជុំអីរៃដាមើលម៉ូតូបងចឹងណាអីមើលមុខទៀតវិញអូណាអែលឺពូសួរឯងដើរមិនអត់មើលម៉ូតូសោះចឹងប៊ីសបុកងាប់ដែរកិច្ចចង់ងាប់ដែរ ហើយពួកឯងជិះម៉ូតូភ្លើភ្លើអត់បើកភ្នែកមើល អីមកថយពូទៀតឯខ្លួនឯងដើរឈ្ងោកមើលទូរស័ព្ទអីមកថយពូមើលទៅនំបញ្ចុកនេះឆ្ងាញ់ខ្លាំងណាស់ ហ្នឹងហើយ ដោយសារនំបញ្ចុកហ្នឹងខ្ញុំចិត្តងាប់ព្រឹកមិញអត់ដឹងអីសោះមកថ្ងៃថ្ងៃចឹងរៀនបដៅកូនផងរៀនសង្កេតមើលកូនផងងប់ងប់ទូរស័ព្ទពេកយ៉ាត់ឡានបុកងាប់ទៅនេះប៉ះខ្ញុំអី ផ្លែល្អដល់តានេះអីមានផ្លែតាតកៅតកៅស៊ីងាប់សិតតកៅកៅស៊ីផ្លែអស់ទៅអូយដុសស្មៅដុសអីទេអាមានអារម្មណ៍ថាដូចឃ្លាននេះពុកប្រើមីអូនទៅទិញនំបញ្ចុកទៅសិនវើយឯង ជុំកូនអញតាណាវិញបាត់នឹងព្រឹកនេះអាឯងនៅណាកូនប្រូប្រើឲ្យទិញនំបញ្ចុកបន្តិចឯងមានអារម្មណ៍តែឃ្លានទៅរកមើលសិនវាតាណាវិញ អូយអានេះក៏ប្លែងមើលអឺអានេះក៏ប្លែងហ្មងអឺ វើយឯងនៅណាកូនអូយអញហើយអឺដើររកមកព្រឹកវាមកស្ងំមើលទូរស័ព្ទទេអត់គិតជួយធ្វើការធ្វើអីម៉ែវាសោះហ្មងឯងមួយថ្ងៃមួយថ្ងៃគិតតែឈ្ងោកឈ្ងោកឈ្ងោកបានអញមន់មន់បានចឹងសាហាវនិយាយមែន ហើយការងារអីអត់មានជួយក្រោកឡើងនឹងតែបញ្ចុចទូរស័ព្ទមើលទៅទូរស័ព្ទមួយថ្ងៃមួយថ្ងៃឯងនេះរវល់ឡើងពេញនៅម្ដងមកកូនឯងឈប់លេងឈប់អីខ្លះមកកូនទៅទិញនំបញ្ចុកឲ្យម៉ែបន្តិចមើល គ្រាន់តែទៅទិញនំបញ្ចុកសោះក៏ល្អច្រើនដែរមកមកឲ្យលុយមក ណែលឿនម៉ែឃ្លាណាទិញឲ្យបញ្ញាមកវិញណាអត់មាននៅវក់ទូរស័ព្ទអីនៅនឹងទៀតទេ អូយមកឯងផ្អាកល្អខ្លះអត់បានហ្មង យាយលូមិនបានអញម៉ែឯងហី ល្អល្អ ដើរលឿនមើលគិតទៅមើលទូរស័ព្ទវិញធ្លាក់ចង្ហុកងាប់លើហីអាកំពុងឃ្លានផងដើររកមកព្រឹកអី អើយស្ងាត់ម៉ួយដល់ហើយនេះថ្ងៃអីម៉ួយតាបងអូនបងអូនណាបងឯងទិញអីអូនតែកូននេះវាមកទិញក៏វាមកលេងទូរស័ព្ទណាអេបងអូនឯងទិញអី អូអ៊ីច្រកនំបញ្ចុកឲ្យខ្ញុំមកថងមកអ៊ី ចាំតិចចឹងណែមកអូនណាហើយណែមកអូនណានំបញ្ចុកគ្រួចេះក្មួយនេះកូននេះអញអាបានម៉ួយមួយដូចវេទនាដល់ហើយនេះនំបញ្ចុក ហើយអ៊ីអស់មែន 2000អរគុណអូយអញហើយអានេះបានគេហៅថាក្មេងវក់ទូរស័ព្ទមែនណាឆ្ងោកមួយឆ្ងោកសំបីតែមកទិញអីក៏វាកាន់ទូរស័ព្ទដែរនេះ អឺអឺអឺជុំអីរៃដាមើលម៉ូតូបងចឹងណាអីមើលមុខទៀតវិញអូណាអែលឺពូសួរឯងដើរមិនអត់មើលម៉ូតូសោះចឹងប៊ីសបុកងាប់ដែរកិច្ចចង់ងាប់ដែរ ហើយពួកឯងជិះម៉ូតូភ្លើភ្លើអត់បើកភ្នែកមើល អីមកថយពូទៀតឯខ្លួនឯងដើរឈ្ងោកមើលទូរស័ព្ទអីមកថយពូពូខំជន់ប្រាំងខំកិច្ចនេះមិនបុកងាប់ណាខុសពូទៀតនេះ ជិះម៉ូតូភ្លើភ្លើខ្លួនឯងសោះ យូរមកថាឲ្យទៀតបងនេះកាត់អីវានេះប្លែកនេះដើរមើលទូរស័ព្ទតែក៏ប្រាប់ម៉ែវាថាកាត់អីក្មេងទៅឲ្យលេងទូរស័ព្ទច្រើនពេកចឹងប៊ីសបុកងាប់ដែរណាកិច្ចតន់តិចហើយញ៉ាត់ផង ហូយអញហើយប្រើកូនឲ្យទៅទិញនំបញ្ចុកណាណែមកព្រឹកធំហើយនំបញ្ចុកហ្នឹងអញប្រុងបានស៊ីបានអីអត់ទេអូមកឲ្យតើនេះ ណែនំបញ្ចុក អូមើលវាធ្វើណែកូនឡើងមកស៊ីនំបញ្ចុកនំអីជាមួយម៉ែមកណែវក់ទូរស័ព្ទវក់ដល់ថ្នាក់ហ្នឹងអឺអូយក កូនហើយម្លឹងម្លឹងកូនណែស៊ីនំចុកស៊ីអីអូយលោកវាធ្វើ អីចុកពេញ អឺណែហើយបើកូនឯងទៅលូកចាំដៃអញ្ចឹងវាមិនជាប់ហេអាទូរស័ព្ទនឹងឆ្ងោកឆ្ងោកឆ្ងោកមិនឈប់ម៉េចមើលក៏មើលអើយអញហើយតឹងទ្រង់ណាស់តិចទៀតឈួននឹងទូរស័ព្ទហ្នឹងប្រើទៅទិញខ្សែលវទៅដើរឆ្ងោកតាមទៅមួយផ្លូវអីតិចទៀតឈួតហ្នឹង ហើយម៉ែឯងល្អូល្អូច្រើនម៉ែហើយឥឡូវនំបញ្ចុកកូនទិញមកឲ្យតាហូបទៅ អើអញឡងឃ្លានឡងលែងឃ្លាននេះណែក៏ទៅផ្ញើតាំងពីព្រលឹមរហូតដល់ស្មាននេះទៅពីម្ដងហើយអាទូរស័ព្ទហ្នឹងក៏ឆ្ងោកឆ្ងោកម្លេះមានការងារអីច្រើនផ្ដេសមិនតម្លាក់មិនអីសោះក៏ទៅចុចចុចឆ្ងោកឆ្ងោកបាយទឹកនឹកនឹកទៅទូរស័ព្ទហ្នឹងទៅតិចទៀតឈួតអត់ដឹងខ្លួនទេលេងលេងលេងឈប់អញថាប៉ុណ្ណឹងអញល្អប៉ុណ្ណឹងណាវានៅចុចបានទៀតហើយកូនម៉ាក់ម៉ាក់នេះស្ទះទ្រង់អញឡាប់ហើយអញថាអូនតន់ដឹងឯណានេះផងឈួតបាត់មែនកូនអញណែណែល្មមឈុំមុំអីណែតន់បានថាប្រហែលផងឈួតបាត់ឈួតទាំងក្មេងបានហើយទៅរកដាំបាយដាំទឹក ញ៉ាំហើយនេះ អូយទៅដល់ម៉ោងបាយទឹកហើយនេះអញអង្គុយចាំឡងយូរហើយទៅដាំបាយដាំអីចឹងធ្វើហូបធ្វើអីដល់ម៉ោងបាយថ្ងៃត្រង់ហើយបានយកនំបញ្ចុកមកឲ្យអញនេះ អូយម៉ែល្អូល្អូច្រើនណាស់ខ្ញុំធុញណា តើទៅដាំបាយដាំអី ដាំក៏ដាំ អើកុំប្រឹងឆ្លងទូរស័ព្ទពេកមិនចិត្តឈួតអត់ដឹងខ្លួនហត់តើអញផ្ញើទិញឡងតាំងពីព្រឹកដល់ស្មាននេះនំបញ្ចុកចង់ប្អូនមិនលាស់នំបញ្ចុកដាក់អញទៀតអូយងវ៉ៃអញសៃរៈអាចរៈអីងាប់នេះតាំងពីព្រឹកដើរកវីកវត្តនេះកូនម៉ាក់ម៉ាក់នេះឈួតនឹងទូរស័ព្ទស្អីទៅមើលឲ្យដាំបាយនឹងបានបាយស៊ីអត់ទេនោះស្អីនៅដាំនឹងទូរស័ព្ទហ្នឹងឯងអូយចាំមើលអញឲ្យវាទៅដាំបាយធ្វើម្ហូបនឹងនឹងវាដាំបាយធ្វើម្ហូបបានអត់ទេសៃដាំទាំងទូរស័ព្ទទៀតមើលទៅគោះញ៉ាំហត់ស៊ីសិនខ្ញុំបោកគេទៅតាឃ្លានឡងញ័រដែរចាំវាឡើងមកព្រឹកតំណងហ៎ ដៅចិត្តដល់ផវិញណាដៅក្មេងនឹងម្ដងអាយ៉ាមើលទៅនំបញ្ចុកនឹងឆ្ងាញ់ខ្លាំងណាស់ ហ្នឹងហើយ ដោយសារនំបញ្ចុកហ្នឹងខ្ញុំចិត្តងាប់ព្រឹកមិញអត់ដឹងអីសោះមកសួររងថ្ងៃនឹងដែរចេះបដៅកូនអត់ទេបានកូនមកភ្លីមកភ្លើអញ្ចឹងខ្ញុំសង្ស័យម៉ែឲ្យភ្លីភ្លើដែរណាទៅដើមដើរសុកសុកដើមរកចូលម៉ូតូខ្ញុំព្រឹកមិនប៉ះខ្ញុំប៉ះអ្នកផ្សេងគេបុកងាប់ហើយដើរភ្លីភ្លើមើលទូរស័ព្ទឆ្ងងទូរស័ព្ទថ្ងៃថ្ងៃអញ្ចឹងរៀនបដៅកូនផងរៀនសង្កេតមើលកូនផងងប់ងប់ទូរស័ព្ទពេកឡានបុកងាប់ទៅនេះប៉ះខ្ញុំអីអត់ចេះមើលកូនមើលអីម៉ែឪគេទូនីតិបដៅកូនមិនមែនមកឲ្យកូនធ្វើអីតាមអំពើចិត្តទេងត់តបខ្ញុំមួយម៉ាត់ទៀតណានៅស៊ីឆ្ងាញ់ទេណាអីចេះបើប៉ុណ្្នឹងអត់មានខួរស្ដាប់អត់ចេះតបវិញទេ ហើយបើអញវាមកខ្ញុំតាមមិនទាន់ ខ្ញុំក៏ប្រាប់ថាឲ្យមើលកូនផងកុំឲ្យដើរវក់ទូរស័ព្ទឆ្ងោកពេកអីនេះសួរវាពី3ម៉ាត់វាអត់ឆ្លើយយើងវាឆ្លើយយើងវាដៀលយើងដល់ ខ្ញុំមិនដឹងខ្ញុំមានវាណា ព្រឹកមិញខ្ញុំជិះម៉ូតូខ្ញុំជិះមកវាដើរឆ្ងោកហើយខ្ញុំកិច្ចវាចង់ផុតចាប់ប្រាងផងប៊ីសដួលខ្លួនឯងងាប់ហ្នឹងហើយវាថាខ្ញុំទៀតអញ្ចឹងបានថាខ្ញុំមកប្រាប់អ្នកឯងហ្នឹងឲ្យមើលបដៅកូនខ្លួនឯងផង បដៅហើយ អេវ៉ៃដោយសារនំបញ្ចុកហ្នឹងឲ្យខ្ញុំប៊ីសងាប់ហើយយ៉ាវាស្ពៃល្អនេះដាំយូរអី អីយូរនេះបានកាត់បានអីហើយ ចាប់ដើមកាត់អី ម៉េច ខ្ញុំពី3គុំហើយ អូហើយមកជេខ្ញុំមួយថ្ងៃហ្នឹងមកសុំបន្លែចឹង ទេខ្ញុំចង់មកប្រាប់រឿងកូនឯងហ្នឹងណាមកប្រាប់ឲ្យជួយណែនាំផងតែចេះគប់ជូននេះម្ដងឃើញស្ពៃល្អដែរ អត់អីចឹងចាំខ្ញុំកាត់ឲ្យចឹង អូខេកាត់ឲ្យពី3គុំហ្នឹង អឺចាំតិចចឹង ហ្នឹងហើយមើលកូនផង ដឹងហើយ កាត់លឿនតិចមក ថ្ងៃនេះអញរស់ហៅកូនអញមកបដៅចេញម្ដងមកវិវក់ទូរស័ព្ទពេកអាអេងអេងអេអេហើយមិនតិចមកសៃវក់ទូរស័ព្ទអញហៅមិនចង់លឺទេអេងអើយលឿនម៉ែមានរឿងចង់និយាយតិចមកកូនវ៉ាក៏ទៅដៃនឹងក៏ទៅไปកាន់ទូរស័ព្ទយកហ្មងហ៎អឺទៀតណែកូនឯងស្ដាប់ម៉ែកូននឹងធម្មតាកុំគិតទៅប្រឹងវក់ទូរស័ព្ទពេកអត់មានជួយធ្វើការធ្វើអីម៉ែខ្លះនោះតំណាំដាំឡងពេញផ្ទះគិតទៅឆ្ងោកឆ្ងោកឆ្ងោកអត់មានខ្វល់ថាអូជួយការងារអីដាំបាយលាងចានធ្វើម្ហូបបោសផ្ទះបោសអីស្រោចទឹកតំណាំស្រោចអីណែការងារផ្ទះមកកណោអញហើយគិតទៅលេងលេងលេងទូរស័ព្ទនឹងទៅមិនខ្វល់ទេអញខំលូណែនាំវាប៉ុណ្្នឹងហើយហ្នឹងអីលឺអត់អេលឺម៉ែនិយាយអត់អឺអញហើយមកពីអញ្ចឹងតើបានព្រឹកមិញ បែមួយនោះមកប្រាប់អញថាដើរលីលើលីលើចិត្តបុកម៉ូតូគេគេជផ្លេចិត្តងាប់គេខំគិតចិត្តងាប់អីដើរលីលើលីលើស្អីឥឡូវទៅឈោទូរស័ព្ទអីហងតិចថ្ងៃក្រោយដើមស្រូប4ម៉ូតូបុកឡាប់មែនណាទទួលខុសត្រូវបើគិតតែឈោកឈោកយ៉ាងនេះហ៎ខំលូខំជេរប៉ុណ្្នឹងឯងធ្វើមិនខ្វល់ទៀតអញចឹងឯងបានម៉ូតូចិត្តបុកបុកងាប់រត់ទៅល្អកូនកូនម៉ាក់ម៉ាក់នេះអី មកពីពូនឹងជិះម៉ូតូផ្លូវផ្លូវខ្លួនឯងនឹងអត់មើលផ្លូវ អញជឿទេនេះមើលទស្សនភាពជាក់ស្ដែងនេះគិតតែពីឈ្ងោកចុចអញស្អែកថ្ងៃណាមួយម៉ូតូបុកងាប់តាមផ្លូវអញទួខុសត្រូវឯងបើម៉ាក់ម៉ាក់នេះគិតតែពីចុចចុចចុចអញអស់អីនិយាយដល់ពេលកូនម៉ាក់នឹងពេកអាឈ្ងោកទៅប្រឹងឈ្ងោកទៅទៅទៀតឈួតហើយអូយបងប្អូនណាខ្ញុំកែវាលែងឡើងហើយបើមានកូនមានអីកុំប្រឹងឲ្យវាមើលទូរស័ព្ទពេកនេះយ៉ាត់ឈួតដូចកូនខ្ញុំហ៎ហត់ណាស់អញ អឺ